បាទសូមស្វាគមន៍បាទអ្នកនរគ្នាថ្ងៃនេះយើងបន្តមេរៀនរបស់យើងទៀតគឺ Google Docs បាទថ្ងៃនេះខ្ញុំចង់បង្ហាញពីរបៀបទី1 make a copy បាទទី2តើយើងត្រូវ download ទៅដាក់លើ desktop យ៉ាងដូចម្ដេចយើងមកកើតជា PDF យ៉ាងដូចម្ដេចហ្នឹងហើយអញ្ចឹងយើងចូលមកបាទយើងចូលឥឡូវខ្ញុំមានអត្ថបទឲ្យស្រាប់ហើយតែខ្ញុំមិនបង្កើតថ្មីខ្ញុំមានអត្ថបទឲ្យស្រាប់ខ្ញុំចូល drive របស់ខ្ញុំបាទនេះគឺជាសមិទ្ធផលដែលខ្ញុំប្រើប្រាស់ Google Doc បាទគឺយើងប្រើប្រាស់រចនាម៉ូដអក្សររចនាអត្ថបទរបស់យើងមើលទៅគឺស្អាតមិនចាញ់ Microsoft Word ទេដាក់រូបភាពដាក់ color បាទយើងអាចដូរ font ឲ្យបានដូរ font ខ្ញុំបានធ្លាប់ប្រាប់ហើយគឺយើងអាចដូរបានមក font អញ្ចឹងទៅបាទយើងយកនេះ all script ហើយយកពាក្យខ្មែរបាទយកពាក្យខ្មែរមិនច្រើនយើងចង់យកមកណាក៏បានដែរ select ហើយ OK select OK select OK មកបាទ select OK ទាំងអស់មកយកទាំងអស់មក select OK style វា style អក្សរខ្មែរយើងហ្នឹង select OK មកអញ្ចឹងវាចេញអស់ហើយអញ្ចឹងដល់ពេលយើងបើកម្ដងទៀតគឺនេះនៅក្រោមច្រើនអញ្ចឹងយើងអាច scroll ដាក់បានច្រើនរបស់យើងបាទនេះតកតងមួយ font ប៉ុន្តែថ្ងៃនេះខ្ញុំចង់បង្ហាញអំពី make copy ឥឡូវយើងមានអត្ថបទហ្នឹងមួយហើយយើងចង់ផ្ញើទៅឲ្យគេដើម្បីគេ make copy អញ្ចឹងយើងផ្ញើនេះយើងចូលឡើងនេះឃើញទេ share អញ្ចឹងមកបាទ share ហើយយើងឆេងឡើងនេះឆេងឃើញទេឆេងឡើងហ្នឹងមកបាទយើងផ្ញើឲ្យគេកែបានឬក៏កែមិនបានអញ្ចឹងបើកែមិនបានយើងយក restrict គ្រាន់តែមើលបាទបើកែមិនបានយើងអាចយក anyone with the link ក៏បានដែរនេះដាក់ viewer បើឲ្យគេកែបានយើងយក editor មានហើយផ្ញើឲ្យគេកែបានជួយកែយើងបានណាហ្នឹងហើយយើងលើអត្ថបទមួយនេះវាយគ្នាពីរនាក់អញ្ចឹងយើងផ្ញើឲ្យគ្នាយើងជួយកែហើយបើសិនជាអត់ទេយើងដាក់តែ viewer ដើម្បីគ្រាន់តែមើលបានហើយយើង copy link ហ្នឹងផាសចូលក្នុង Telegram មកផាសចូលក្នុង Telegram របស់យើងមកហើយតែនេះផាសហើយហ្នឹងអាហ្នឹងតកតងមួយ share link ហើយពេល share ហើយគឺចង់ make copy ទុករបស់គេក៏បានដែរយើងចង់ឲ្យគេចង់ make copy ទុកណាតែយើងធ្វើម៉េចអញ្ចឹងយើងមើលឡើងនេះអ្នកនរគ្នាមើលឡើង file បាទ file ហើយយកពាក្យថា make copy ឃើញទេ make copy ហ្នឹងត្រូវរកទីតាំងដាក់តែយើងដាក់យ៉ាងម៉េចបាទដាក់យ៉ាងម៉េចដាក់យ៉ាងណាអញ្ចឹងទៅអ្នកនរគ្នាអាចបង្កើត folder ដាក់ឈ្មោះហ្នឹងឲ្យបានត្រឹមត្រូវមកហើយ select លើ file ហ្នឹងមកហើយហ្នឹង make copy មិនពិបាកទេ make copy ប្រៀបបានដូចជា copy ហ្នឹងហើយដូចជា copy អញ្ចឹងមួយទៀតចំណុចមួយទៀតគឺតកតងជាមួយនឹង download បាទតកតងជាមួយ download ដាក់ទៅលើ desktop វិញហ្នឹងណាឬក៏យើងមិនចង់ផ្ញើជា link ឲ្យគេយើង download ដាក់លើ desktop ហើយផ្ញើជា file ឲ្យហ្មងក៏បានដែរអញ្ចឹងយើងចុច file ហ្នឹងមកចុច file ហើយយើងចុចពាក្យថា download ឃើញទេអញ្ចឹង download មានច្រើនយើង download ទៅជា Microsoft Word ក៏បានទៅជា Microsoft Word ហើយឥឡូវយើង download ទៅជា Microsoft Word បាទ Microsoft Word អញ្ចឹងវា download ឃើញទេយើង download ទៅជាស្អីទៀតបាទយើង download ទៅជាស្អីយើង download ទៅជាបាទទៅជា open document format សម្រាប់ dot នេះក៏បានដែរយើង download ទៅជាគេហៅថា rich text format ក៏បានដែរបាទនេះកែបានទេបាទយើង download ទៅជា PDF បាទទីខាងគឺ download ទៅជា PDF យើងអាច make វាទៅជា web page ក៏បានដែរ HTML zip ក៏បានដែរអញ្ចឹងចំណុចពីរដែលខ្ញុំ recommend ឲ្យអ្នកនរគ្នារៀនទី1យើង download វាទៅជា Microsoft Word ទី2យើង download វាទៅជា PDF បាទ PDF អញ្ចឹងនេះគឺជា Microsoft Word ដែលយើង download ហើយអញ្ចឹង open វាមកឃើញទេអញ្ចឹងពេល download ចប់តើវានៅកន្លែងណាគឺយើងបើកមកគឺ open folder ហ្នឹងមកនេះ open folder ម្ដងទៀតបាទម្ដងទៀតគឺ open នេះ show in folder បើយើងខ្ជិលធ្វើអញ្ចឹងយើងដឹងថាវាធម្មតា download វានៅក្នុង download ហើយបាទ download អញ្ចឹងវានៅក្នុង download ហើយអញ្ចឹងយើងទៅរកឡើង download មកឃើញហើយអញ្ចឹងឬក៏យើងខ្ជិលទៅមើលទីតាំងរបស់វាយើងចាប់បើកយកមកក៏បានដែរបាទយើងបើកមក
បើចឹងបើឃើញនេះគឺជា PDF អញ្ចឹងកែបានទេប៉ុន្តែវីដេអូ PDF ដែលអាចកែបានខ្ញុំនឹងបរៀនអ្នកទាំងអស់ទៀតព្រោះយើងមានកម្មវិធីដើម្បីកែ PDF ជាអក្សរបានខ្ញុំនឹងចេញនៅពេលក្រោយហើយមួយទៀតតកតងជាមួយនឹងបាទដូចជាអស់ហើយខ្ញុំអត់ចង់បង្ហាញច្រើនទេអាហ្នឹងរបៀប download មានថា file download យល់ទេហើយវាទុកទៅក្នុងពេល download ចប់វានៅក្នុង line download នៅក្នុង local បាទបន្តមកខ្ញុំចង់និយាយអំពីរូបភាពបាទ format បាន insert បាទតទៅ insert image ចឹងទៅ download ពី computer ហើយយើងអាច edit វាបាទយើងចុចលើវាមកយើងអាច edit វាចង់ឲ្យវានៅinline មួយបន្ទាត់អាចវានៅ wrap text មានថាយើងទាញវាដាក់គិត text វាទៅតាមលំដាប់ text របស់វាអត្ថបទណាហើយយើងមានអីទៀតមកវិញបាទអញ្ចឹងយើងមានអីគេទៀត break text បាទ break text យើងមានទៀត behind text ខាងក្រោយ text យើងយកហ្នឹងគេហៅ text អញ្ចឹងមកយើងទាញដាក់មកបាទទាញដាក់មកក្រោយ text ហើយបាទក្រោយ text បាទហាងយឺនបន្តិចបាទយល់មកហ្នឹងយើងធ្វើបានទាំងអស់ណាបាទបានទាំងអស់ហើយមួយទៀតតកតងជាមួយនឹងអីគេ in front of text បាទ in front of text អាហ្នឹងដូចនឹង Word ណាយើងមាន inline មាន wrap text មាន break text មាន behind text មាន in front of text ដូចនឹង Word ដូចគ្នាបន្តទៀតគឺតកតងជាមួយនឹងរូបភាពមួយនេះបាទរូបភាពមួយនេះគេហៅថា pen format ហ្នឹងគឺ copy ដែរឧបមាថាខ្ញុំចង់ copy font មួយនេះមកលើទំហំមួយនេះអញ្ចឹងខ្ញុំយកម៉ៅដាក់លើ font ហ្នឹងមកម៉ៅដាក់លើអត្ថបទមួយហ្នឹងឬក៏អក្សរមួយហ្នឹងមកខ្ញុំចុចលើ pen format ចុចមកហើយខ្ញុំទៅអូសទៅលើអត្ថបទឬក៏អក្សរដែលយើងចង់ឲ្យវាដូចគ្នាអញ្ចឹងគ្រាន់អូសមកបាទវាចេញហើយឃើញទេវាចេញដូចគ្នាឃើញទេវាចេញអញ្ចឹងបាទអរគុណច្រើនសម្រាប់វីដេអូមួយហ្នឹងមានតែប៉ុណ្្នឹងទេអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀត